ខ្ញុំស្អប់ការបាត់បង់ស្អប់អារម្មណ៍ពេលចង់យំខ្ញុំទន់ជ្រីមានពេលខ្លាំងទូចិនណាស់មិននីយេយំចែកហើយក៏គេងលក់មិនដឹងខ្លួនជុំវិញខ្ញុំគ្រប់គ្នាសើចកាក់អាយគេសប្បាយគេរីករាយគេឈប់ឈូគេសួរខ្ញុំហេតុអ្វីមកខ្ញុំស្រពោះមិនសួរខ្លួនជាពីខ្ញុំតែងដងសាអានិនខ្លួនអាយណាស់ហាជីវិតនេះមិនចេញអស់បញ្ហាចប់រឿងមួយចូលរឿងមួយត្រូវជួបតែរឿងឈឺក្បាលតើថ្ងៃណាខ្ញុំរកសង្ឃើញទូចិនខ្លួនចេញ